បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូតម្រូវឆ្នោតយួនបាទសម្រាប់លេខហេងហេងថ្ងៃទី18ខែ7ឆ្នាំ2026បាទហើយសម្រាប់ថ្ងៃនេះផងដែរក៏មិនខុសពីថ្ងៃម្សិលមិញគឺខ្ញុំបាទមាននៅតម្រូវលេខល្អៗជាពិសេសលេខតូចសម្រាប់ឆ្នោតយួនថ្មីឆ្នោតយួនចាស់ដើម្បីយកមកធ្វើការចែកជូនទៅកាន់បងប្អូនដែលនិយមគ្រប់គ្រងនិងធ្វើការតាមដាននៅ Channel ខ្ញុំបាទជារៀងរាល់ថ្ងៃបាទចុះបងប្អូនមុននឹងយើងចូលទៅកាន់តម្រូវក៏សូមចាត់បងប្អូនពុកម៉ែមីមីទាំងអស់គ្នាក៏កុំភ្លេចបាទជួយចុច Subscribe ចុចជាវហើយដាក់សញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីបងប្អូនទទួលបាននៅតម្រូវលេខបាទពី Channel ខ្ញុំបាទជារៀងរាល់ថ្ងៃមុនគេបាទហើយម្យ៉ាងវិញទៀតវាក៏ជាផ្នែកមួយផងដែរដើម្បីជាការផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំបាទដើម្បីរៀបចំចែកជូនបងប្អូនជារៀងរាល់ថ្ងៃផងដែរបាទសូមបញ្ជាក់គឺលេខដែលយើងចែកជូនហ្នឹងគឺអត់មានគិតលុយគិតកាក់ពីបងប្អូនទេបាទគឺចែកជូនដោយឥតគិតថ្លៃបងប្អូនយកលេខទៅលេងត្រូវបាទគឺខ្ញុំបាទក៏សប្បាយចិត្តផងដែរហើយបងប្អូនគ្រាន់តែជួយចុច Subscribe ចុចជាម្នាក់មួយទៅគឺជាការផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំហើយបាទអញ្ចឹងយើងកុំឲ្យបងប្អូនទន្ទឹងរង់ចាំយូរគឺយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងសម្រាប់ឆ្នោតយួនថ្មីមកឆ្នោតយួនចាស់បាទអញ្ចឹងយើងលេង4ម៉ោងបាទសម្រាប់ម៉ោង10កន្លះម៉ោង1កន្លះនិងម៉ោង4កន្លះម៉ោង6កន្លះបាទអញ្ចឹង4ម៉ោងនេះបងប្អូនអាចចូលលេងនេះលេងបានសម្រាប់ឆ្នោតយួនថ្ងៃទី18ខែ7ឆ្នាំ2026បាទសម្រាប់គ្រាប់ទី1បាទគឺបងប្អូនទាំងអស់គ្នាសូមបុក88គ្រាប់ទី2យើងលេង9គាត់បាទគ្រាប់ទី2យើងលេង9គាត់ហើយចំណែកគ្រាប់ទី3គឺបងប្អូនសូមធ្វើការបុក71និងគ្រាប់ទី4គឺសូមធ្វើការលេខនៅ57បងប្អូនមានលទ្ធភាពបងប្អូនអាចធ្វើការគុណបាននៅលេខខាងលើហ្នឹងបាទហើយចំពោះលេខធំយើងក៏មាននៅតម្រុយលេខធំមួយគ្រាប់ផងដែរសម្រាប់បងប្អូនយកទៅធ្វើការគុណសងសំណាងបាទអញ្ចឹងដោយគ្រាប់នោះគឺយើងលេង256គុណបាទ256គុណអញ្ចឹងអរគុណបងប្អូនដែលបានចំណាយពេលវេលាក៏សូមជូនពរបងប្អូនសំណាងល្អនិងត្រូវឆ្នោតគ្រប់គ្នាបាទសូមគោរពលា។